ប្រទេសកម្ពុជាបានផ្ដល់សច្ចានុម័តលើសេចក្តីព្រាងច្បាប់ស្ដីអំពីការបង្កើតមជ្ឈមណ្ឌលជីវៈចម្រុះអាស៊ានកិច្ចព្រមព្រៀងស្ដីពីការបង្កើតមជ្ឈមណ្ឌលជីវៈចម្រុះអាស៊ានដែលត្រូវបានចុះហត្ថលេខាតាំងពីឆ្នាំ2006ដោយតំណាងរដ្ឋាភិបាលនៃប្រទេសជាសមាជិកអាស៊ានទាំង 10 ត្រូវបានសភានៃប្រទេសកម្ពុជាផ្ដល់សច្ចានុម័តហើយកាលពីព្រឹកថ្ងៃទី16ខែធ្នូម្សិលមិញជាការអនុម័តស្របពេលដែលជីវៈចម្រុះនៅក្នុងតំបន់អាស៊ានត្រូវបានគេមើលឃើញថាកំពុងតែប្រឈមមុខទៅនឹងមហន្តរាយធ្ងន់ធ្ងរអាដាមសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានអំឡុងការឡើងការពារសេចក្តីព្រាងច្បាប់នោះបានបញ្យល់ថាវានឹងធានាឲ្យមាននៅការការពារធនធានជីវៈចម្រុះ ដែលកំពុងតែរងនៃការគម្រាមកំហែងក្នុងតំបន់អាស៊ានការបង្កើតមជ្ឈមណ្ឌលជីវៈចម្រុះអាស៊ានគឺជាវិធានការយ៉ាងសំខាន់ដើម្បីលើកកម្ពស់ស្ថានភាពជីវៈចម្រុះក្នុងតំបន់អាស៊ានក៏ដូចជាការអភិរក្សការគ្រប់គ្រងនិងការប្រើប្រាស់ប្រកបដោយនិរន្តរភាពមជ្ឈមណ្ឌលជីវៈចម្រុះអាស៊ានមានតួនាទីសម្របសម្រួលនិងសហការជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់អាស៊ាន ស្ថាប័នរដ្ឋដែលពាក់ព័ន្ធអង្គភាពអភិរក្សក្នុងតំបន់និងអន្តរជាតិនានាដើម្បីធានាដល់និរន្តរភាពនៃធនធានជីវៈចម្រុះនិងការបែងចែកផលប្រយោជន៍នៃធនធានសេនេតិកដោយសមត្ថៈនិងយុត្តិធម៌អាដាមរដ្ឋមន្ត្រីបានថ្លែងទៀតថាមជ្ឈមណ្ឌលជីវៈចម្រុះអាស៊ានធ្លាប់បានសម្របសម្រួលការងារជាច្រើនដល់បណ្ដាប្រទេសក្នុងតំបន់ក៏ដូចជាប្រទេសកម្ពុជាឬផ្នែកអភិរក្សជីវៈចម្រុះ ទាំងបច្ចេកទេសនិងថវិកាមួយចំនួនទៀតផងដូច្នេះការផ្ដល់សច្ចាប័នរបស់កម្ពុជានិងរួមចំណែកយ៉ាងសំខាន់នៅក្នុងរឿងនេះអាដាមបានបញ្ជាក់បន្ថែមថារហូតមកដល់ពេលនេះបណ្ដាប្រទេសជាសមាជិកចំនួន8ហើយដែលបានផ្ដល់សច្ចាប័នលើកិច្ចព្រមព្រៀងនេះនៅសល់តែ2ប្រទេសប៉ុណ្ណោះគឺកម្ពុជានិងឥណ្ឌូនេស៊ី ទាក់ទងទៅនឹងការចុះសច្ចាប័នលិខផងដែរក្រសួងបរិស្ថានក៏បានជួបពិភាក្សាពីគ្រោះយោបល់ជាមួយនឹងក្រសួងពាក់ព័ន្ធដើម្បីពិនិត្យលើលទ្ធភាពនៃការបង់វិភាគទានព្រមទាំងនីតិវិធីផ្ដល់សច្ចាប័នការចុះសច្ចាប័ននេះផងដែរកម្ពុជាត្រូវបង់វិភាគទានចំនួន5ម៉ឺនដុល្លារអាមេរិកដើម្បីយកទៅរក្សាទុកនៅធនាគារជាមួយមូលនិធិទេយ្យទានសម្រាប់ដំណើរការ សូមបញ្ជាក់ថាសេចក្តីព្រាងច្បាប់ស្តីអំពីការបង្កើតមជ្ឈមណ្ឌលជីវៈចម្រុះអាស៊ានមាន2មាត្រានិង14ប្រការដែលបញ្ជាក់ពីរចនាសម្ព័ន្ធមជ្ឈមណ្ឌលក្រមព្រឹក្សាភិបាលមុខងារក្រមព្រឹក្សានាយកប្រតិបត្តិភារកិច្ចនិងកាតព្វកិច្ចរបស់រដ្ឋាភិបាលនៃប្រទេសដែលជាម្ចាស់ផ្ទះការរៀបចំហិរញ្ញវត្ថុនីតិបុគ្គលលក្ខណៈ វិសោធនកម្មការត្រួតពិនិត្យឡើងវិញបញ្ចប់ការបោះស្រាយវិវាទស្ថានភាពនៃអបសម្ព័ន្ធរបស់កិច្ចព្រមព្រៀងនិងអវសានបញ្ញត្តិ